នឹកចំក្រោយបាទឆ្វេងតោឆ្វេងកាត់មិនថាតែឆ្វេងទៅទៀតចុះគុំឆ្វេងទៀតបាទមិនគុំណាសម្រាប់តោបាទទឹកប្រាក់អបអរបំផានពីលើកំពាយអាចជួយមកស្គៀនគឺចំនួនពីរអបមិនបំទឹកទៅតែតែលោកឆ្វេងទៀតអូនតោបិទមកអស់ទៅទៀតThank you.
Cuma aku nih, saya sampai jumpa.
បើសិនជាគ្រូគួរគួរឲ្យសំឡោះបានក្រុមដឹកនេះបានគួរឱកាសទូទាត់រ៉ាបាល់កាត់ទៅច្រើនតែមើលនឹងគេបាត់ជាធៀបណាមកទៀតយ៉ាងណានេះតែតាជាទឹកវេទនចាក់ទុកក្រាបថៃព្រោះនេះជាចូលមិនដល់ហើយបាទចាក់ទៅបាល់ជុំទីជុំទីមកគុំបានអត់តែឲ្យនេះគុំវិញកែតាមវិធីទីក្រោយវិធីទីចុងក្រោយរបស់វិធីទីក្រោយ